បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមករៀនសន្ទនាអង់គ្លេស315ថ្ងៃដល់ថ្ងៃទី73ហើយថ្ងៃនេះtopic យើងគឺនិយាយទាក់ទងនឹងប្រយោជន៍នៃការអានកាសែតអង់គ្លេសបាទអញ្ចឹងការអភិវឌ្ឍភាសាអង់គ្លេសមួយបងប្អូនក៏បើសិនជាបងប្អូនចេះអង់គ្លេសរៀងល្មមអាចអានយល់បានខ្លះៗហើយនឹងគួរតែជ្រើសរើសយកការអានកាសែតអង់គ្លេសមួយទៀតណាបងប្អូនបាទព្រោះអីបានវាល្អតោះឥឡូវយើងមើលសន្ទនាបងប្អូនព្យាយាមមើលឲ្យចប់ហើយនឹងបានចំណេះដឹងទាំងចំណេះដឹងទូទៅទាំងពីអង់គ្លេសអូខេតោះឥឡូវយើងមកមើលកន្លែងនេះគេថា what are the benefits of reading a newspaper what are the benefits of reading a newspaper យើងប្រែថាម៉េចតើ benefits យើងប្រែថាប្រយោជន៍អត្ថប្រយោជន៍គុណប្រយោជន៍គុណសម្បត្តិអាហ្នឹងគេថា benefits អូខេ what are the benefits of reading newspaper តើប្រយោជន៍នៃការអានកាសែតគឺជាអ្វីឬក៏យើងអាចប្រែមួយទៀតថា what are the benefits of reading a newspaper យើងប្រែថាតើអ្វីទៅដែលជាគុណប្រយោជន៍នៃការអានកាសែតយើងអាចប្រែចឹងបានណាបាទហើយបាន B គេតថាB នេះសប B ធម្មតាទេបងប្អូនមិនមែន B verb to be ណាអធិស្ឋានបងជួយកែបង For English learners we can get new information and we can also learn new vocabularies every day បាទ For English learners សម្រាប់អ្នកសិក្សាភាសាអង់គ្លេស For English learners សម្រាប់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសគឺបងប្អូនយើង we can get new information គឺពួកយើង can get new information អាចទទួលបាននៅព័ត៌មានថ្មីដំណឹងថ្មីគេថា new information alright and we can also learn a new vocabularies every day ហើយយើងក៏អាចរៀនបាននៅពាក្យថ្មីជាភាសាអង់គ្លេសរៀងរាល់ថ្ងៃផងដែរណាបងប្អូនបាទព្រោះអីបានវាល្អអញ្ចឹងបងប្អូនជាទម្លាប់របស់ខ្ញុំគឺខ្ញុំរៀនរាល់ថ្ងៃខ្ញុំអានតែបើខ្ញុំអានរាល់ថ្ងៃពេលខ្លះក៏ជួបពាក្យថ្មីពេលខ្លះក៏មិនជួបតែជួបសឹងរាល់ថ្ងៃពាក្យខ្លះយើងភ្លេចទៅវិញអញ្ចឹងណាបាទអូខេបានមកមួយទៀតកន្លែងនេះគេថាម៉េច how often do you read it how often do you read ពាក្យថា how often ប្រែថាញឹកញាប់ប៉ុណ្ណាណា how often do you read it តើអ្នកឯងអានអង់គ្លេសហ្នឹងកាសែតអង់គ្លេសហ្នឹងញឹកញាប់ប៉ុណ្ណាទៅបាន B គេថា I read it every day I read it every day ប្រែថាខ្ញុំអានរាល់ថ្ងៃ I read it every day ខ្ញុំអានវារាល់ថ្ងៃអានអង់គ្លេសហ្នឹងអានរាល់ថ្ងៃអត់មានថ្ងៃណាដែលលួសទេព្រោះអ្នកខ្លះគឺគាត់ចូលចិត្តអានអង់គ្លេសឬក៏អានកាសែតគឺអត់បានទេគឺចូលចិត្តមើលព័ត៌មានតំណែងអីទម្លាប់របស់ខ្ញុំគឺចូលចិត្តអានព័ត៌មានដែរប៉ុន្តែសម័យឥឡូវវាមិនចាំបាច់ទៅទិញកាសែតទៀតទេបើកទៅទូរស័ព្ទមកអានយកក៏ដែរបាទអូខេអញ្ចឹង A គេថាwhat is the best time to read the newspaper what is the best time តើពេលវេលាណាដែលល្អជាងគេបំផុត to read the newspaper ដើម្បីអានកាសែតណា what is the best time to read the newspaper តើពេលណាដែលពេលល្អបំផុតក្នុងការអានកាសែតបាន B គេថា I think the best time is in the morning before starting a new day I think ខ្ញុំគិតថា the best time is ពេលវេលាដែលល្អបំផុតគឺ in the morning នៅពេលព្រឹកbefore starting a new day មុននឹងយើងចាប់ផ្ដើមនៅថ្ងៃថ្មី before starting a new day មុននឹងចាប់ផ្ដើមថ្ងៃថ្មីបានន័យថាគឺមុននឹងយើងចាប់ផ្ដើមធ្វើការងារអីថ្មីទៀតគឺរៀងរាល់ព្រឹកខ្ញុំចេញពីកន្លែងពីវត្តទៅធ្វើការកន្លែងអង្គការខ្ញុំហ្នឹងខ្ញុំទៅម៉ោង5កន្លះខ្ញុំក្រោកទៅហើយចាប់ពីម៉ោងខ្ញុំចូលធ្វើការម៉ោង8អញ្ចឹងចន្លោះម៉ោងមុននឹងចាប់ផ្ដើមធ្វើការឲ្យអង្គការគឺខ្ញុំយកពេលវេលាមុនម៉ោង2ម៉ោងហ្នឹងគឺញ៉ាំកាហ្វេមួយកែវ drink a glass of coffee ផឹកកាហ្វេមួយកែវអានកាសែតហើយនឹងស្ដាប់ខ្ញុំចូលចិត្តស្ដាប់ចម្រៀងបែបស្រាលបែបឮថាស្រាលហើយអានកាសែតទៅ very very meaningful មានក្តីសុខមែនទែនបាទអូខេ
mau cái lại đi mối tiết A cái tha do you read the paper or online news do you read the paper or online news យើងប្រែថាតើអ្នកអានព័ត៌មានជាกระดาษឬក៏ online news ឬក៏ព័ត៌មានតាមអ៊ីនធឺណិតអានេះគេហៅថា online news យើងប្រែថាព័ត៌មានតាមអ៊ីនធឺណិតចឹងណាបាទបាន B គេថា I prefer online news to save money បាទពាក្យថា prefer កន្លែងនេះស្មានថាខ្ញុំជ្រើសរើសយកខ្ញុំចូលចិត្តណា I like I prefer I want អញ្ចឹង I prefer online news ព្រោះតែខ្ញុំចូលចិត្តអានកសែតតាមណាខ្ញុំជ្រើសរើសយកការអានព័ត៌មានតាម online តាមអ៊ីនធឺណិត to save money ដើម្បីសន្សំលុយកាក់ជាជាងទៅទិញកសែតឬក៏ជួលកសែតប្រចាំខែអញ្ចឹងណាបាទបាន B គេតទៀតថា What is the most popular news in your country នៅក្នុងកសែតអង់គ្លេសហ្នឹងតើ what is the most popular news តើព័ត៌មានណាដែលល្បីជាងគេនៅស្រុកខ្មែរនៅស្រុករបស់អ្នក in your country នៅប្រទេសរបស់អ្នកអញ្ចឹងបងប្អូនបាទអញ្ចឹងហើយបានB គេត I think it would be Cambodia Daily and Phnom Penh Post Phnom Penh Post alright អញ្ចឹងបានគេថា I think it would be ខ្ញុំគិតថាវាគួរតែជាណា I think it would be ខ្ញុំគិតថាវាគួរតែជា Cambodia Daily ណា Cambodia Daily ឬក៏ Phnom Penh Post ណា Phnom Penh Post ហ្នឹងគឺជាកាសែតដែលនិយាយនៅស្រុកខ្មែរយើងជាភាសាអង់គ្លេសបងប្អូនអាចរៀនពាក្យថ្មីច្រើនខ្ញុំច្រឡាត់មិនមែនតាមពិតមិនមែនមានតាមកាសែតហ្នឹងទេវាមានCambodia Daily ភ្នំពេញ Post ណា Khmer Time ខ្ញុំអានឲ្យទៅអង់គ្លេសគឺខ្ញុំtitle ណាដែលចាប់អារម្មណ៍គឺខ្ញុំយកអានហើយបងប្អូនបាទហើយក៏រៀនឲ្យពាក្យថ្មីខ្លះដែរបាទហើយយើងបានមកយើងមកតកន្លែងនេះតិចទៀតគេថាម៉េចបងប្អូនwhat the latest news have you read so far ចឹងពាក្យថា latest យើងប្រែថាចុងក្រោយ latest news ប្រែថាព័ត៌មានចុងក្រោយ have you read so far ពាក្យថា so far ប្រែថារហូតមកដល់ពេលនេះអញ្ចឹងពាក្យថានេះអានេះជាកាលវាជា present perfect អញ្ចឹងបងប្អូនត្រូវអានថា read មិនមែនជា read ទេជាកិរិយាសព្ទទី3បងប្អូនWhat the latest news have you read so far បាទហើយបាន B គេតតា I got the bad news from Bangkok Post comedian Com dies after catching COVID-19 aged 63 បាទអញ្ចឹង B គេថា I got the bad news ប្រហែលថាខ្ញុំទទួលបានដំណឹងអាក្រក់មួយ from Bangkok Post អំពីកាសែត Bangkok Post នៅក្នុងប្រទេសថៃហ្នឹងបងអញ្ចឹងខ្ញុំទទួលបានដំណឹងអាក្រក់អកុសលមួយអំពីកាសែត Bangkok Post ដែលមានចំណងជើងថា comedian Com dies after catching COVID-19 age 63 comedian យើងប្រែថាតារាកំ pl ែងណាអ្នកតារាកំ pl ែងគេថា comedian បងប្អូនបាទយើងថា comedian តារាកំ pl ែងដែលមានឈ្មោះថាណាខំតែគេដកពាក្យណាចេញគេថាខំបាទឈ្មោះខំ die បានចែកឋានទៅ die ស្លាប់ណាបានទទួលមរណភាពក្រោយពី catching COVID-19 ក្រោយពីឆ្លងនៅជំងឺ COVID-19 catch បើ catch a cold គេថាកើតជំងឺផ្ដាសាយ catch COVID-19 យើងប្រែថាកើតជំងឺ COVID-19 អញ្ចឹងទៅណាចំណុច COVID អញ្ចឹងគាត់បានចែកឋានទៅក្រោយពីឆ្លងនៅជំងឺ COVID-19 age 63នៅក្នុងជនមាអាយុ63ឆ្នាំណា age 63 63ឆ្នាំអាយុ63ឆ្នាំបងប្អូនស្គាល់គាត់ទេបាទបងប្អូនបាទយើងមកតកន្លែងនេះបានគេថាម៉េចគេថា oh he is the most popular Thai comedian many Cambodian people also know him បានគេថា oh he is the most popular Thai comedian គាត់គឺជាកំពូលហើយគេសំពាក្យ top ណាបងប្អូន the most popular គឺជាកំពូលតារាកំ pl ែងថៃដ៏ល្បីឈ្មោះណា the most popular Thai comedian ខ្ញុំប្រែថាកំពូលតារាសម្ដែងតារាកំ pl ែងថៃដ៏មានប្រជាប្រិយភាព the most Thai comedian alright many Cambodian people also know him បើថាប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកក៏ស្គាល់គាត់ដែរបងប្អូនស្គាល់គាត់ទេស្គាល់តាមរយៈអីដែរបាទ
Chăm tiết chăm dừng mơ một quát. Yes, I've known him since I watched Thai movie called A Boxer Who Never Wins. Anh ấy cứខ្ញុំស្គាល់គាត់ដំបូងខ្ញុំសេបញ្ចូល I've known him បងប្អូន I've known him តែខ្ញុំបានស្គាល់គាត់ឥឡូវក៏ស្គាល់ដែរចឹងណាខ្ញុំបានស្គាល់គាត់ចាប់តាំងពី since I watched Thai movie គឺចាប់តាំងពីខ្ញុំបានមើលរឿងថៃ watched Thai movie មើលរឿងថៃ call ដែលមានឈ្មោះថា A Boxer Who Never Wins ថាអ្នកប្រដាល់ who ដែល never win មិនដែលឈ្នះអ្នកប្រដាល់មិនដែលឈ្នះអ្នកប្រដាល់កំពូលចាញ់បងប្អូនគេហៅថា A Boxer Who Never Wins បាទរឿងក្នុងរឿងហ្នឹងគឺមកជីវិតតាំងពីដើមដល់ចប់ប្រដាល់មិនដែលចេះឈ្នះគេទេចាញ់រហូតដល់តដល់កូនទៀតបាទអាហ្នឹងល្អមើលមែនតើក៏ប្លែកល្អបាទបាទចឹងបងប្អូនធ្លាប់មើលរឿងនេះជួយខមមិនប្រាប់មួយមកធ្លាប់មើលទេបាទបងប្អូនដែលមើលសេទៅអ្នកអ្នកប្រដាល់កំពូលចាញ់ទៅចេញបាទល្អមើលតើក៏ប្លែកបាទប៉ុន្តែខ្ញុំមើលកាលនោះមើលជាខ្មែរឥឡូវជួយចិត្តមើលជាភាសាថៃវិញចំណេញជាងបាទអូខេបាទយើងមកតកន្លែងនេះបន្តិចទៀតបងប្អូនបាទបានគេថាម៉េច In order to understand newspaper in English what should we learn first បានអេគេសួរថា in order to ពាក្យថា in order to យើងប្រែថាដើម្បី In order to understand newspaper in English ប្រែថាដើម្បីឲ្យយល់ណាឲ្យយល់កាសែតជាភាសាអង់គ្លេស What should we learn first តើយើងគួររៀនពីណាទៅណារៀនអីមុនចឹងបងប្អូនគួររៀនអីមុនដើម្បីយើងអានកាសែតយល់គឺថា In order to understand newspaper in English what should we learn first ដើម្បីអានកាសែតឲ្យយល់កាសែតអង់គ្លេសយល់ What should we learn first តើយើងគួររៀនអីមុនបាន B គេថាAccording to ពាក្យថា according to my experience ប្រែថាយោងតាមបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំ according to my experience ណាបងយោងតាម in according to យោងទៅតាម my experiences ប្រែថាបទពិសោធន៍យោងទៅតាមបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំ we should learn new vocabulary every day យើងគួរតែរៀនវគ្គស័ព្ទបាទយើងគួរតែរៀន vocabulary រៀនវគ្គស័ព្ទថ្មីរាល់ថ្ងៃបន្ទាប់ពីរៀនវិទ្យាសាស្ត្របានផ្ដោតសំខាន់លើរៀនពាក្យឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបន្ទាប់មកទៀតយើងរៀន grammar បងប្អូនរៀន grammar រៀនវេយ្យាករណ៍បានថាព្រោះអានកាសែតយើងត្រូវការដឹងក្បួនវេយ្យាករណ៍ខ្លះណារៀនពាក្យឲ្យច្រើនបងប្អូនរៀនវេយ្យាករណ៍បន្ទាប់មកទៀតរៀន phrasal verbs រៀន clear កិរិយាសព្ទ clear កិរិយាសព្ទហេតុតែវាសំខាន់គឺវាសេចេះប្រែចុះអាហ្នឹងក៏សំខាន់ដែរ and so on ជាដើមបងប្អូនជាដើមអូខេដើម្បីអានកាសែតអញ្ចឹងបងប្អូនខំប្រឹងរៀនពាក្យឲ្យបានច្រើនយើងរៀន grammar បន្ថែមរៀន phrasal verb ទម្រង់របស់វាជាដើមហ្នឹងបងប្អូនកតាវាមានប្រមាណប៉ុណ្ណឹងតាមបទពិសោធន៍ខ្ញុំណាគឺអញ្ចឹងខ្ញុំសូមអូខេយើងត្រឡប់ទៅអានជាអង់គ្លេសសុទ្ធទាំងអស់គ្នាម្ដងទៀតណាតោះអូខេBut okay, so now we are going to read a newspaper in English together. This is the title about newspaper, all right? Benefits of learning newspaper. Let's go to read together. All right, so we start first from here. A, what are the benefits of reading a newspaper? What are the benefits of reading newspaper? For English learners, we can get new information and we can also learn new vocabularies every day. For English learners, we can get new information, we can also learn new vocabularies every day. And A, we say, how often do you read it? How often do you read it? I read it every day. I read it every day. What's the best time to read the newspaper? What is the best time to read the newspaper? What is the best time to read newspaper? I think the best time is in the morning before starting a new day. I think the best time is in the morning before starting a new day. All right. Go to the next one is
Do you read the paper or online news? Do you read the paper or online news? I prefer online news to save money. I prefer online news to save money. What is the most popular news in your country? What is the most popular news in your country? I think it would be Cambodia Daily and Phnom Penh Post. Alright. I think it would be Cambodia Daily and Phnom Penh Post. Alright. Go to the next one is what the latest news have you read so far? What the latest news have you read so far? But I got the bad news from Bangkok Post. Comedian Com dies after catching COVID-19 age 63. Alright. And the next one is he is the most popular Thai comedian. Many Cambodian people also know him. Yes, I've known him since I watched Thai movie called A Boxer Who Never Wins. Alright. And the last slide is in order to understand newspaper in English, what should we learn first? In order to understand newspaper in English, what should we learn first? And B say, according to my experience, we should learn new vocabulary every day, grammar, phrasal verbs, and so on. Alright, so that's all for today everyone. អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានរៀនពីដើមរហូតដល់ចប់ហើយសង្ឃឹមថាបងប្អូននឹងរៀនបានអ្វីដែលថ្មីហើយនឹងពាក្យដែលថ្មីផងដែរបាទសូមអរគុណសូមជម្រាបលា Bye bye